មជ្ឈមណ្ឌលបូផាណារៀបចំការតាំងពិព័រណ៍រូបភាពដែលថតដោយអ្នកកសែតជនជាតិអាមេរិកាំងម្នាក់ដើម្បីបង្ហាញពីស្ថានភាពរស់នៅរបស់ពលរដ្ឋខ្មែររាប់ម៉ឺននាក់នៅក្នុងជំរំភៀសខ្លួននៅព្រំដែនកម្ពុជា-ថៃក្រោយពេលដែលពួកគាត់បានរត់គេចចេញពីរបបខ្មែរក្រហមការតាំងពិព័រណ៍នេះចាប់ផ្ដើមពីថ្ងៃទី2ខែធ្នូនេះរហូតដល់ថ្ងៃទី16ខែមករាឆ្នាំ2017លោករ៉ាន់សំណាងមានសេចក្តីរាយការណ៍ ផ្ទាល់អំពីរឿងនេះតាមទូរស័ព្ទពីភ្នំពេញជម្រាបសួរសំណាងបាទមានសូមលោកជាអ្នកបាទរៀបរាប់បន្តិចមើលតើពីពណ៌និងកិត្តតាំងរូបភាពបង្ហាញសកម្មភាពអីខ្លះទៅពីពណ៌នៅបបនៅមជ្ឈមណ្ឌលពោធិ៍ផាណានៅលាទីននេះយើងឃើញថាមានគេតាំងមួយពណ៌រូបថតចំនួន20 ចាំងក្នុងចំណោម20 ចាំងហ្នឹងគឺមានរូបភាពសម្រស់មានអំពីកូនក្មេងគាត់ទៅដងទឹកទៅដងទឹកទៅទទួលទឹកពីខាងអង្គការជាតិ មានវងមនុស្សជាច្រើនតម្រង់ជួបនៅទួយកអាហារពីអង្គការថាជាតិមានកសិករបណ្ដាបន្លែមានសិស្សមានសត្វនៅក្នុងជំរំមានកន្លែងអ្នកឈឺកាត់អីចឹងមានជំរំមានកន្លែងឈឺកាត់មានគេបាញ់ឯកដើមមានរូបជាច្រើនដែលបង្ហាញអំពីទឹកទឹកភាពរស់នៅរបស់ជីវរស់ខ្មែរនៅក្នុងជំរំភាពខ្លួន ไซโคไอ้นั่งตายเอ๊ะแบบลูกเป็นแบบบ่าตาเมียนเนี่ยได้มีรูปครูนไอ้เนี่ยขนมรูปทอดนั่งเมียนบ้านมาโจรวมได้เต้หรือมวยก่อกรอนแต่ด่าตังรูปทอดเต้เคยแชร์เรื่องนี้เมียนการบังฮานอย่างปีเนี่ยในเกี่ยวกับบรรดาแนวมันจะโดนบุกพนันตัวโดยพิจารณาโจรวมเจตนารูปที่ต่อนั่งคือจริงจริงบอกเป็นสังหรณ์ข้อจานอาเติมเงินขมายเต้ ហើយខ្ញុំសូមខ្ញុំទួបានជំនិត្តបរទេសមួយរូបគាត់នឹងឈ្មោះខុនលីងហើយជាអាមេរិកកាំងហើយខ្ញុំសូមផ្ដល់បទពិសោធន៍ជាវីដេអូគាត់មិនបានផ្ដល់ហើយគាត់ថាមានពេលវាតិចតែត្រូវទៅមួយកន្លែងទៀតគាត់និយាយថាគាត់គាត់នៅជំរំសាយធូនឹងប្រហែលជា5-6ឆ្នាំមកធ្វើការក្នុងជំរំហ្នឹងអញ្ចឹងគាត់គាត់មើលឃើញរូបភាពហ្នឹងហើយដូចជានាំអារម្មណ៍គាត់ហ្នឹងចូលវើលទៅរកអតីតកាលនៅពី ទស្សវត្សឆ្នាំ2008-2009ហ្នឹងបាទអញ្ចឹងបាទការចូលទៅមើលពីពណ៌ហ្នឹងបើកសម្រាប់មនុស្សទូទៅទេលោកមានប្រសាសន៍មិញថាឃើញតែជនបរទេសការបើកដំបូងនៅតែជនបរទេសទេឬមួយអ្នកណាក៏ចូលមើលបានដែរតាំងពីពណ៌នេះជាតាំងពណ៌សាធារណៈដែលអាចពិសេសគឺបំណងនៃការតាំងពណ៌រូបភាពនេះគឺចង់ជំរុញឲ្យយុវជនខ្មែរជាពិសេសគឺអ្នកសិស្សនិស្សិត មកទេសនាអំពីស្ថានភាពពលរដ្ឋរបស់ខ្លួននៅក្នុងកំឡុងពេលដែលពួកគេជំនះឬក៏រត់ពីខ្លួនតែនោះនៅក្នុងជំរំភាពខ្លួននៅប្រទេសថៃហ្នឹងប៉ុន្តែដល់ឡាយជាងមើលឃើញថាមានពីរយទីមែនទេដែលជាយុវជនមកទេសនារូបភាពនេះផ្ទុយទៅវិញមកជាមានជំនឿបរទេសដែលមានការចាប់អារម្មណ៍ច្រើនទៅវិញទៅលើរូបភាពដែលអំពីពលរដ្ឋខ្មែរនៅជំរំថៃធូរនិងថៃអេកនៅប្រទេសថៃនោះបាទ បាទសង្ឃឹមថាបន្ទាប់ពីការផ្សាយរបស់យើងទៅមានអ្នកដែលបានដឹងច្រើនហើយនឹងទៅមើលហេងសួយឃើញរូបខ្លួនឯងផងក៏មិនដឹងបាទសូមអរគុណសូមជម្រាបលាលោកសំណាងតែប៉ុណ្ណេះ